បាទគឺ f នៃ x បាទស្មើជាមួយនឹង x ដក3អានេះខ្លះជា4បូក x អញ្ចឹងនៅលើចន្លោះដែលគេឲ្យគឺ01ចន្លោះបើកទាំងអស់និងដក41បាទអូខេអញ្ចឹងកន្លែងហ្នឹងគេចង់និយាយថាតើអានគុំយើងជាប់ឬក៏ដាច់នៅលើចន្លោះដែលឲ្យហ្នឹងបាទចឹងយើងមើល df គឺដែនកំណត់របស់ f គឺ a ដកធាតអីចេញគឺដក4ចេញណាបងណាគឺវាស្មើវាដកអណនទៅដល់ដក4ប្រជុំពីដក4ទៅដល់បូកអណនអញ្ចឹងប្រសិនបើយើងមើលកន្លែងហ្នឹងតើ01នៅចន្លោះហ្នឹងដែរទេ01គឺវាដោយសារតែយើងពិនិត្យទៅលើកន្លែងនេះគឺដក4អញ្ចឹង0នៅណា0នៅនេះ1នៅនេះអញ្ចឹងនេះបូអណននេះដអណនអញ្ចឹង01នោះណែបាទអញ្ចឹងយើងព័ន្ធនេះវាដកអញ្ចឹងមានថាវាគ្រាន់តែទាញចេញឯងអញ្ចឹងវានៅក្នុងហ្នឹងហើយអញ្ចឹងយើងទីបាន f ជាប់លើ a 01ហ្នឹងអូខេយើងដាក់អញ្ចឹងបាទអូខេព្រោះវាជាប់នៅលើចន្លោះព័ន្ធហ្នឹងតើយើងច្បាស់លើចន្លោះណែចំណែកមួយទៀតយើងមើលដក4និង1តើវានៅក្នុងចន្លោះសូវានៅចន្លោះវានៅក្នុង D ដែរទេបាទចង់និយាយថាដក4និង1ណែតែយើងមើលដក4ឡើយនេះគឺយើងយកប៉ុន្តែនេះគឺយើងអត់យកទេអញ្ចឹងមានថាវាមិននៅក្នុងឯងបាទអូខេអញ្ចឹងយើងទាញបាន F ដាច់បាទលើដក41ណាអូខេគឺប៉ុណ្ណឹងគឺចម្លើយយើងគឺប៉ុណ្ណឹងណាបាទឥឡូវយើងមើលលើខវិញម្ដងបាទយើងមើលលំហាត់ខគឺ fx បាទស្មើជាមួយនឹង x 1បូកជាមួយនឹង1លើ x បាទអញ្ចឹងលើចន្លោះដែលឲ្យគឺលើចន្លោះ01នឹង01បាទអញ្ចឹងកន្លែងនេះយើងមើល df របស់យើងគឺវាស្មើនឹង a ដកធាត0ចេញឬក៏ពីដអណនទៅដល់0ប្រជុំពី0ទៅដល់បូកអណនបាទអូខេអញ្ចឹងយើងមើល01នៅក្នុងនឹងណាទេបាទ01គឺនៅក្នុង df បាទអូខេចុះ0បិទហើយ1បិទតើវានៅក្នុង D ដែរទេ DF ដែរទេអញ្ចឹងដោយសារវាអាឡៃនេះគឺវាយកដល់0ទៀតប៉ុន្តែក្នុងដែនកំណត់វាយកអត់យកដល់0ទេអញ្ចឹងវាថា F ជានេះទីបានទីបានថា F ជាប់បាទលើ01នេះទីបាន F ដាច់បាទលើ01បិទហ្នឹងហើយអញ្ចឹងគឺប៉ុណ្ណឹងជាចូលមកដល់កបាទកបាទយើងគឺf នៃ x បាទគឺស្មើនឹង x កតានឹង x ដប1ប្រសិនបើ x របស់យើងទៅជឬស្មើ3អានេះ x ក្រេដប9លើ x ដប3ប្រសិនបើ x របស់យើងធំជឬស្មើ3លើលើចន្លោះ0ទៅ3និងចន្លោះ
0 ទៅ3បូកបាត់បាទអញ្ចឹងយើងមើលកន្លែងនេះយើងមានទម្រង់មិនដែរបងព្រោះអានេះយើងមានអញ្ចេះលក្ខណ្ឌទី1យើងពិនិត្យលក្ខណ្ឌទី1គឺ f នៃ3តើ f នៃ3ស្មើមកដែរបង f នៃ3ចឹង f នៃ3ក្នុងលំហាត់នេះយើងនឹងស្រាវជ្រាវគឺវាអត់កំណត់បានទេដោយសារតែឥឡូវនេះវាចូលដល់3ទៀតអញ្ចឹងណាបាទ3ទៀតអូខេអញ្ចឹងវាជាបញ្ហាមួយអញ្ចឹងវាគ្មានពួកវាអត់មានតែម្ដងពួកឯនេះ3យកអានេះក៏បានប៉ុន្តែ3 3 + 2វា6បាទ6ប៉ុន្តែអានេះអត់កំណត់ទៀតអញ្ចឹងអានេះនិយាយទៅវាអត់ត្រូវបាទវាអត់ត្រូវមានទេបាទព្រោះនេះវាមានខាងក្រោមនេះមួយអញ្ចឹងវាថា norm f ដាច់ត្រង់ x ស្មើ3អញ្ចឹងនិយាយទីបានដែនកំណត់របស់យើងគឺពី0ពីដល់អនរបោដល់3ហើយពី3ទៅដល់បូកអនអញ្ចឹងវាអត់អាចមានទេអញ្ចឹងយើងទីបាន03គឺថា f ជាប់អានេះជាប់តែ f ដាច់ត្រង់ x ដាច់នៅលើព្រោះនេះវាសិក្សានៅលើចន្លោះអញ្ចឹងអានេះនៅលើដាច់នៅលើ03ដែរព្រោះវាអត់ជាប់ដល់3អញ្ចឹងមានថាវាដាច់ហើយណាបាទអញ្ចឹងបើសិនជាយើងមើលទៅគឺអ្វីដែលសំខាន់គឺយើងត្រូវដឹងថាអ្វីដែលសំខាន់នោះគឺតកតងជាមួយនឹងដែនកំណត់ផងណាដែលពួកនេះតើបងច្បាស់នៅលើដែនកំណត់ហើយវាមិនចេះទេគឺថាសំខាន់គឺច្បាស់លើដែនកំណត់ហើយយើងត្រូវផ្ទុំចន្លោះដែលគេឲ្យនេះទៅក្នុងដែនកំណត់ប្រសិនបើវាចន្លោះដែលឲ្យនឹងស្ថិតនៅក្នុងដែនកំណត់នោះវាប្រកាសជាប់ហើយព្រោះវាសឹងដឹងស្រាប់ហើយជាប់នៅលើចន្លោះបើកលុះត្រាតែ f នឹងជាប់នៅគ្រប់ចំណុចនៅលើចន្លោះបើកនឹងប៉ុន្តែបើសិនជាចំណុចបិទគឺលុះត្រាតែឧមាថាចន្លោះបិទពី A ទៅ B គឺលុះត្រាតែវាមាន A ខាងស្ដាំផងអានេះ B ខាងឆ្វេងគឺលុះត្រាតែលីមីត x កាត់រកA ខាងស្ដាំនៃ fx ស្មើនឹង f នៃ A លីមីត x កាត់រក B ខាងឆ្វេងនៃ fx ស្មើនឹង f នៃ B បាទអញ្ចឹងមានន័យថាយើងបើសិនជាចំលើចន្លោះបិទលួសត្រាតាវាគ្រប់លក្ខណៈទាំងពីរនេះទៀតមានថាវាជាប់មុនរបស់វាជាប់នៅលើ AB ហើយជាប់នៅលើគ្រប់ចន្លោះ AB មានថាវាជាប់នៅលើដែនកំណត់ដែលមាន